បាទកដាប្រៃឫស្សីឲ្យសត់តែមនុស្សអានស្អីពំប៉ិនណានៃសើហ្នឹងពួនមកចុះវិញយកអីបងមិនដឹងតែស្វានុកវិញស្អីនឹងបាល់ជប់អីមិនដឹងជានុកក៏វាអីបត់បាទសើអ្នកស្រឡាញ់ចូលចិត្តអីបងប្អូននេះជុំគ្នាបាន4នាក់ថ្ងៃនេះហើយភាកច្រើនប្រចំបាទហើយបើបងខាងនោះគាត់ញាក់សាច់ញឹកហ្នឹងអីខ្លះហើយតែគាត់ញាក់សាច់ញឹកហ្នឹងនេះបានប្រចំតែស្អាតគួរសមដែរតាលុះកចំដាក់តង់តោដាក់ណោបងនេះបងប្អូនទីនេះគឺជាកន្លែងអាស្រមមួយបានគេហៅថាអាស្រមអាស្រមវត្តព្រៃមានតែឡូវអឺអត់មែនអ្នកនៅទេបាទហើយព្រឹកមិញមកនេះអត់ធូបអត់អីកន្លែងតាដំបងវិញ្ញូងបាទសូមសំណុកសុខសบายសូមឲ្យរស់ជួបប្រទះតែរបស់ល្អល្អវាទៅគ្រប់ខែសាបាទឥឡូវនេះពេលបាយហើយពួកម៉ែបងប្អូនបាទទៅអាអីជួបជុំគ្នានេះនៅកន្លែងអាស្រមមួយដែលឥឡូវហ្នឹងគេຕົកចោលអត់មានអ្នកនៅទេបាទហើយព្រៃអស័យច្រើនណាស់ហើយឥឡូវដល់ពេលបាយហើយបាទនោះស្របដល់ពេលបាយតែនេះកំពុងរៀបចំប្រកាសភ្លើងបាទត្រីប្រកាសភ្លើងខាងត្រីអានេះគឺវាដំបងវានៅដុំយ៉ាត្រីមាន4នេះវាត្រូវហែកចេញនេះ4នាក់ត្រី4មួយម្នាក់ល្មមបាទហើយចង់ថតរបស់ខ្លះចែកជូនបងប្អូនទស្សនាបាទនេះខាងនេះក៏មានច្រើនដែរតែឥឡូវចង់បង្ហាញបងប្អូនតែពីរអង្គទេបាទនេះតែមិនមែនជារបស់ខ្ញុំទេបាទគឺជារបស់បងប្រុសម្នាក់ដែលមកជាមួយគ្នាហ្នឹងគាត់គឺមាននិស័យខ្ពស់បាទគាត់មកជួបតែម្នាក់ឯងហ្មងក្រៅពីហ្នឹងបានកញ្ចុំបានឲ្យនេះឯងនេះខ្ញុំនេះក្តារសាច់បាទស្របខ្នែងពីរអង្គជាប់គ្នាបាទនេះ3 2 2អង្គជាប់គ្នាធំជាងមេដៃដើមប្រភេទដើមបាទនេះ3ជាប់គ្នាបាទអញ្ចឹងអង្គខាងលើនេះ3ជាប់គ្នាគេមើលខ្ញុំប៉ិនិតខ្ញុំដាក់មើលឲ្យច្បាស់នេះអេអាហ្នឹងខ្ញុំស្គាល់ស្អីចឹងថាអា
ពួកហ្នឹងដើមគឺអាចចឹងចឹងអង្គលើមាន3ជាប់គ្នាហើយបន្ទាប់មកអង្គក្រោមនេះគឺ2បាទអឺហ្នឹងហើយស្រោប2នេះស្រោប3អង្គក្រោមនេះមានមួយផ្នែកអង្គលើមានពីរផ្នែកស្រោបបាទហើយចំណែកអង្គនេះវិញគឺជាខ្នាតដើមដូចគ្នាបាទនេះខាងក្រោមនេះមានបលាឆ្កិលមួយដែរបាទស្រោបមួយកញ្ចុំបន្ទាប់មកលើទៀតនេះមានមួយដែរតែបាញ់ចុះស្អាតដាក់ចុំព្រីមៀមថតបាញ់ចុះស្អាតមែនទេបាទហើយមកលើនេះស្អុយមកចំហៀងចេះហើយក៏មានស្អុយមកចំហៀងចឹងហើយក៏មានខ្នាយដោះពីលើបន្តិចទៀតដែរបាទគាត់រូបបានស្អាតស្អាតហើយនៅរបស់ច្រើនទៀតជាមើលហើយចាំចែកជូនបងប្អូនទស្សនាបន្តទៀតបាទបានត្រីចិត្តបានហាងហើយបាទ